ចាអ្នកគ្រូអរគុណមែនទែនសម្រាប់អ្នកម៉ាក់នៅខាងស្វាយរលំដែលគាត់បានជ្រើសរើសជាមួយនឹងឈុតសមាជិកក្នុងការផលិតទឹកដោះគាត់គឺមានបញ្ហាសម្រាប់បាន2ខែកន្លះប៉ុន្តែជួបបញ្ហាទឹកដោះដែលកន្លងមកគឺគាត់បានប្រើប្រាស់ម៉ាស៊ីនក្បាលមួយម៉ាស៊ីនក្បាលមួយរបស់គាត់នោះគឺបូមទៅបានតែធំខំគុំឲ្យកូនឥឡូវនេះមានការថយចុះនៃទឹកដោះទៀតហើយគាត់កូនគាត់មិនអាចទទួលយកប្រើប្រាស់ទឹកដោះសបាក់នេះទេអត់ប្រើប្រាស់ម្សៅដោះគោបានទេចឹងគឺគាត់បានឲ្យអ្នកគ្រូរៀបចំជាមួយនឹងឈុតក្នុងការផលិតទឹកដោះជាមួយនឹងឈុត VIP ឈុតរបស់អាមេរិកនេះណាគាត់អាចគេងបានអង្គុយបានព្រោះឈុតនេះគឺជួយពន្លឿននៃការផលិតទឹកដោះគាត់បានលឿនដោយសារតែកម្លាំងនៃការបូជញ្ជក់ជាមួយនឹងស្រីថ្មីនេះគឺមានមុខងារគុណដើម្បីនៅដែលភ្ញួយបានកពេញទឹកដោះស្ត្រីយើងនេះគឺបានលឿនហើយជាពិសេសគឺគាត់ទទួលបានការប្រឹក្សាបង្រៀនផ្ទាល់ពីអ្នកគ្រូដោយសារតែគាត់នៅភ្នំពេញនិងបន្តការប្រឹក្សាតាមរយៈ Telegram រយៈពេល1ឆ្នាំពេញទៀតបង្រៀនឲ្យគាត់ចេះផលិតកពេញទឹកដោះបង្កើនអរម៉ូនទឹកដោះឡើងវិញជួយបានលឿនបូករួមជាមួយនឹងវីតាមីនដែលជួយបដុះកពេញទឹកដោះនេះផងដែរអញ្ចឹងណាអញ្ចឹងសម្រាប់អ្នកម៉ាក់ដែលកំពុងតែមានបញ្ហាកង្វះទឹកដោះអាច chat មកពិគ្រោះយោបល់ជាមួយនឹងអ្នកគ្រូផ្ទាល់ផ្ទាល់បានអ្នកគ្រូនឹងផ្ដល់ដំណោះស្រាយដែលល្អបំផុតជូនអ្នកម៉ាក់ទាំងអស់គ្នាចាអរគុណច្រើនហើយអ្នកម៉ាក់ចាំមើលតាមដានទឹកដោះរបស់គាត់មួយសប្តាហ៍ក្រោយអ្នកគ្រូនឹង update ថ្មីជូនណាអរគុណច្រើនអ្នកម៉ាក់ទាំងអស់គ្នាសុខសប្បាយ។